ហើយឆ្លៀតតឱកាសនេះខ្ញុំប្រកាសណាខ្ញុំក៏សូមអពាវនាវចំពោះប្រជាពលរដ្ឋដែលមិនតាន់បានចុះឈ្មោះបោះឆ្នោតសូមអញ្ជើញទៅចុះឈ្មោះបោះឆ្នោតជាបន្តទៀតដើម្បីអនុវត្តនៅសិទ្ធិជ្រើសរើសមេដឹកនាំនៅថ្ងៃទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះបណ្ដាបកនយោបាយដែលចូលរួមបោះឆ្នោតក្រីដែលមិនចូលរួមបោះឆ្នោតទេហើយដែលមានសមាជិកសមាជិការបស់ខ្លួនអ្នកគ្រប់គ្រងខ្លួនក៏បីត្រូវរុញពួកគាត់ឲ្យទៅចុះឈ្មោះបោះឆ្នោតកុំឲ្យដល់ទៅពេលថាខ្ញុំគ្រប់គ្រងគណៈបកនេះប៉ុន្តែខ្ញុំអត់មានឈ្មោះបោះឆ្នោតអញ្ចឹងខ្ញុំបាននិយាយតាំងពីថ្ងៃទី10អំពីនៅបណ្ដាបកនយោបាយហើយជំរុញសមាជិកសមាជិកាអ្នកគ្រប់គ្រងខ្លួនទៅចុះពោះបោះឆ្នោតហើយឥឡូវខ្ញុំប្រកាសណាខ្ញុំអពាវនាវសាច់3ប្រងទៀតជាមួយនឹងប្រជាពលរដ្ឋទាំងអស់គ្រប់ដំណើរការនយោបាយហើយទៅចុះឈ្មោះបោះឆ្នោតហើយក្រុមនោះយុវជនដែលទៅដល់អាយុបោះឆ្នោតក៏ត្រូវទៅចុះឈ្មោះបោះឆ្នោតបើមិនអញ្ចឹងទេគឺការអនុវត្តសិទ្ធិមិនអាចធ្វើទៅរួចទេមានតែអ្នកមានសិទ្ធិចុះឈ្មោះបោះឆ្នោតតាមត្រូវសូម្បីតែខ្ញុំដូរខែថ្ងៃកំណើតដែលមុននេះថ្ងៃទី4 មេសា 1951ដូរមកថ្ងៃ5 ខែសីហា 1952ក៏ត្រូវទៅដូរឡើងវិញឲ្យប្រកាសបញ្ជាដើម្បីធានាថាយើងមានសិទ្ធិបោះឆ្នោតត្រឹមត្រូវហើយទាំងអាយុទាំងឈ្មោះទាំងអាយុត្រឹមត្រូវណាត្រឹមត្រូវរឿងនេះគឺជារឿងដែលសូមអរពីនាងចំពោះប្រជាពលរដ្ឋរបស់យើងចូលរួមដំណើរការប្រជាធិបតេយ្យមួយត្រូវធ្វើដោយទៀងទាត់សម្រាប់ប្រទេសរបស់យើងហើយការចុះឈ្មោះបោះឆ្នោតលើកនេះគឺបច្ចេកទេសកាន់តែទំនើបទៅទំនើបទៅដែលនឹងផ្តល់ឱកាសងាយស្រួលសម្រាប់ប្រជាពលរដ្ឋរបស់យើងដំណើរភាពនៃការបោះឆ្នោតបោះឆ្នោត